ចាំចូលគេដាក់ក្លាតមែនត្រៃមួយបាល់ទីមែនទៀតណាមើលហ៊ឺយ៉ាងនេះដាក់ទៅយ៉ាងបាល់ទៅចាំចូលតែជើងខ្លួនយកមកតែដល់មកជួយទៅដល់ឡើងមកចម្រោះដែរល្អមែនតែយើងបិទតិចឲ្យដើរចាញ់ហ្មងខ្ញុំព្រមចាញ់ដែរនៅសុខភាពរត់ទីតាំងមក